ឥឡូវនេះខ្ញុំចង់និយាយអំពីមូលហេតុ5ដែលធ្វើឲ្យមនុស្សអស់កម្លាំងលហិតលហៃហើយដែលការអស់កម្លាំងលហិតលហៃហ្នឹងវាកើតមុនពេលដែលគាត់មានរោគសញ្ញាដទៃទៀតមុនពេលដែលគាត់ឈឺក្រពះមុនពេលដែលគាត់ឈឺក្បាលមុនពេលដែលគាត់គេងមិនលក់ឬក៏គាត់ឈឺសន្លាក់ឬមួយក៏ឡើងស្គរឬមួយក៏ឡើងខ្លាញ់ឬមួយក៏ថប់ដង្ហើមឬមួយក៏ញ័រទ្រូងអីជាដើមគឺអស់កម្លាំងវាមកមុនមូលហេតុទី1គឺមកអំពីគីមីច្រើនពេកមូលហេតុទី2គឺលោហៈពុលមូលហេតុទី3គឺក្រពេញទីរ៉ូអ៊ីតនិងក្រពេញអាដ្រីណាល់វាធ្វើការខុសប្រក្រតីមូលហេតុទី4គឺមានមេរោគច្រើនពេកនៅក្នុងពោះវៀនតូចហើយអាចនឹងមានមេរោគច្រើននៅក្នុងមាត់នៅក្នុងពោះវៀនធំនៅក្នុងផ្លោកនោមបើស្ត្រីអាចក្នុងទ្វារមាសបើបុរសក្នុងផ្លោកនោមក្នុងក្រពេញប្រូស្តាតមូលហេតុទី5គឺមនុស្សខ្វះអាហារទ្រទ្រង់សុខភាពមូលហេតុទី1មានជាតិគីមីពុលច្រើនពេកទី2គឺលោហៈពុលលោហៈពុលនឹងមានសំណងមានបារតមានអាលុយមីញ៉ូមមានកាត់ញូមមានអាសេនិកមានសេស្យូមមានថាលៀមមានធីនអីចឹងទៅទី3គឺក្រពេញទីរ៉ូអ៊ីតនិងក្រពេញអាដ្រីណាល់ដែលជាអ្នកផលិតថាមពលត្រទ្រង់រាងកាយរបស់យើងទាំងកម្លាំងកាយទាំងកម្លាំងចិត្តទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តទាំងប្រាជ្ញាទាំងស្មារតីទាំងអារម្មណ៍វាធ្វើការខុសប្រក្រតីមូលហេតុទី4គឺមេរោគផ្ទុកច្រើនពេកពេលដែលមានមេរោគទាំងអស់ហ្នឹងទៅយើងអស់កម្លាំងទី1នៅពេលដែលយើងមានមេរោគយើងត្រូវការប្រយុទ្ធសម្រាប់មេរោគហើយបណ្ដេញជាតិពុលរបស់មេរោគហើយជួសជុលរាងកាយរបស់យើងនៅពេលដែលមេរោគនឹងធ្វើឲ្យខូចរាងកាយយើងឧទាហរណ៍ដូចជាធ្វើឲ្យយើងតបៅមាត់ធ្វើឲ្យយើងអលាកចាញ់ថ្មីអលាកអំពង់កអញ្ចឹងមានការខូចខាតសករីរត្រូវជួសជុលបានយើងបាត់ឈឺបើគ្រាន់តែសម្រាប់មេរោគហើយមិនជួសជុលឲ្យស្អាតដូចដើមវិញគឺយើងនៅតែឈឺហើយរាងកាយរបស់យើងដែលបានរលាកហើយខូចខាតហ្នឹងគឺមិនអាចបំពេញតួនាទីរបស់ខ្លួនបានល្អទេអញ្ចឹងទាំងអស់ហ្នឹងត្រូវការធម្មពលធម្មពលដែលផលិតបានមិនអាចយកទៅប្រើបានគឺយកទៅគាត់ផ្គងតែកន្លែងសម្រាប់មេរោគសម្អាតជាតិពុលនិងជួសជុលរាងកាយតែប៉ុណ្ណោះឯងទោះជាយើងខំប្រឹងញ៉ាំយ៉ាងណាទោះជាយើងខំប្រឹងចាក់ថ្នាំបើចាក់ថ្នាំកម្លាំងយ៉ាងណាបានតែមួយផ្លែតហើយយើងក៏អស់វិញទៅដែរមូលហេតុទី5គឺមនុស្សខ្វះអាហារទ្រទ្រង់សុខភាពក្នុងនោះមានវីតាមីនគ្រប់មុខមានជាតិរ៉ែគ្រប់មុខមានអាស៊ីតខ្លាញ់គ្រប់គ្រាន់ទាំងអាស៊ីតខ្លាញ់ឆ្អែតនិងអាស៊ីតខ្លាញ់មិនឆ្អែតហើយរួមទាំងអាស៊ីតខ្លាញ់អូមេហ្គា3និងអូមេហ្គា6ដែលរាងកាយយើងផលិតមិនបានចេញពីអាហារដទៃទៀតមានជាតិអាមីណូអាស៊ីតគ្រប់មុខជាពិសេសអាមីណូអាស៊ីតដែលយើងផលិតក្នុងរាងកាយយើងមិនបានហើយត្រូវតែញ៉ាំតាមអាហារក្នុងនាមជាសាច់សត្វនៅសល់អាហារគ្រប់គ្រងមួយចំនួនធំទៀតដែលរាងកាយយើងផលិតដូចជាអាល់ហ្វាលីពូអ៊ិកអាស៊ីតអិនអាសេទីលគ្លូតាតាយអននិងអាហារត្រទ្រង់ផ្សេងទៀតការពារយើងកុំឲ្យចាស់តាមធម្មតាបើវាមានបណ្ណាមុតជើង5มันអាចដកបណ្ណាមួយហើយសង្ឃឹមថាខ្លួនបាត់ឈឺជើងទេតើតែដកបណ្ណាទាំង5អញ្ចឹងយើងបានវិចខ្ចប់ទៅជាកញ្ចប់មួយដើម្បីរុករកជំងឺនឹងទាំង5ក្នុងពេលតែមួយយើងរកមិនខ្លះវាតែងតែមានជំហានរបស់វាជំហានទី1តើត្រូវធ្វើអីជំហានទី2ត្រូវធ្វើអីហើយធ្វើទំហំកម្រិតប៉ុណ្ណាបានយើងអាចគ្រប់គ្រងស្ថានភាពបានហើយមួយទៀតក៏វាមិនមែនតាក់ទងនឹងបច្ចេកទេសទាំងស្រុង
វិទ្យាសាស្ត្រទាំងស្រុងដែរវាតកតងនឹងកញ្ចប់ថវិការបស់មនុស្សម្នាក់ៗ